ឡាននេះគឺឡាន Ford ឆ្នាំ2023ម៉ាស៊ីន2.0បន្ទាប់ពីខាងយើងខ្ញុំធ្វើការដោះប៊ិចទៅតេស្តឡើងម៉ាស៊ីនមើលឃើញថាប៊ិចរបស់គាត់ហ្នឹងមានបញ្ហារហូតដល់តែ3ដើមចឹងបន្ទាប់ពីយើងដឹងពីកំហូចជាក់ស្ដែងបន្ទាប់ពីឡើងម៉ាស៊ីនតេស្តរួចក៏ជម្រាបទៅម្ចាស់ឡានម្ចាស់ឡានគាត់ក៏សម្រេចចិត្តថាឲ្យ HK Garage យើងខ្ញុំធ្វើការផ្លាស់ប្ដូរប៊ិចជូនគាត់តែម្ដងហើយប៊ិចនេះគឺធានាប៊ិចថ្មី original របស់ក្រុមហ៊ុន Ford តែម្ដងបងបើសិនជានិយាយរឿងតម្លៃវិញណាតម្លៃគឺក្រោមទីផ្សារហ្មងតម្លៃប៊ិចនេះចាប៉ុន្តែធានាប៊ិច original របស់ក្រុមហ៊ុនអញ្ចឹងចំពោះបងប្អូនអតិថិជនដែលគាត់កំពុងតែប្រើប្រាស់ប្រភេទឡាន Ford ជួបបញ្ហាញាក់ម៉ាស៊ីនធ្លាក់ផ្សែងឆេះញាក់ឆេះញ័រជាន់អត់រួចអីគាត់អាចអញ្ជើញមក HK Garage យើងខ្ញុំបានឬក៏គាត់ចង់ឆែកពាក់ព័ន្ធជាមួយនឹងប្រព័ន្ធប៊ិចតេស្តប៊ិចលាងប៊ិចសម្អាតប៊ិចអីចេញម្ដងក៏បានដែរចាអរគុណច្រើនបងបងបើសិនជាបងមានតម្រូវការបងកុំភ្លេចអញ្ជើញមក HK Garage។